តសរង្គជនជាទីមេត្រីថ្លែងប្រាប់អ្នកសារព័ត៌មានណែនាំពីមន្ត្រីបញ្ជាការនបានឲ្យដឹងថាសហរដ្ឋអាមេរិកបានស្នើឲ្យរុស្ស៊ីសុំទោសចំពោះឧបទ្ទវហេតុយន្តហោះត្រូននោះទេនេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មានរុស្ស៊ីថានាថ្ងៃទី17ខែមិនិលឆ្នាំ2023 แน่นอนเปียม न्त्री បញ្ជាការលោកឧត្តមសេនីយ៍ Patrick Ryder បានប្រាប់ដល់អ្នកសារព័ត៌មានថាសហរដ្ឋអាមេរិកមិនបានសុំឲ្យរុស្ស៊ីសុំទោសជំវិញឧប្បត្តិហេតុយន្តហោះ drone នៅសមុទ្រខ្មៅដែលកើតឡើងនៅក្នុងសប្តាហ៍នេះនោះទេនេះបើតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី TASS នៅថ្ងៃសុក្រទី17ខែមីនាឆ្នាំ2023លោក Ryder បានកੁបបញ្ជាថាទេយើងមិនបានសុំការសុំទោសទេ ការបដិដអរំរបស់យើងគឺទៅលើការពិតដើម្បីបញ្ជាឲ្យច្បាស់ជាសាធារណៈនឹងឯកជនថាសហរដ្ឋអាមេរិកនឹងបន្តហោះហើរនិងធ្វើប្រតិបត្តិការនៅក្នុងដែនអាកាសអន្តរជាតិស្របតាមច្បាប់អន្តរជាតិ គបបញ្ជាផងដែរថាបើតាមក្រសួងការបរទេសរុស្ស៊ីនៅពេលយន្តហោះត្រូនអាមេរិកកំពុងហោះហើរឆ្លុះទៅព្រំដែនរុស្ស៊ីនោះដោយប្រព័ន្ធបញ្ជារបស់វាត្រូវបានបិទក្រោយមកត្រូននេះត្រូវបានបាត់បង់ការគ្រប់គ្រងដោយសារតែល្បឿនលឿនរបស់វារួចក៏ធ្លាក់ខណៈយន្តហោះចម្បាំងរបស់រុស្ស៊ីដែលហោះប្រដឹងមិនបានបាញ់ទម្លាក់ឬបះទង្គិចត្រូននេះនោះទេ នៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះយោធាអាមេរិកបានបញ្ចេញคลิបវីដេអូមួយដែលថតដោយកាមេរ៉ាបំពែកនៅលើយន្តហោះ drone ប្រភេទ MQ-9 Reaper របស់ខ្លួនคลิปនោះបានបង្ហាញឲឃើញថាយន្តហោះចម្បាំងរុស្ស៊ី Su-27 ហាក់សម្ដៅមកលើ drone អាមេរិកហើយពេលមកកាន់ទីចិត្តយន្តហោះចម្បាំងរុស្ស៊ីក៏បានបញ្ចេញសំឡេងទម្លាក់មកលើយន្តហោះ drone នោះក្នុងសកម្មភាពហោះស្ទាក់របស់ខ្លួនក្រ াই មកយន្តហោះ Su-27 ក៏បានហាក់សម្ដៅមកលើ drone អាមេរិកម្ដងទៀតដើម្បីបញ្ចេញសំលាក់លឺដដែលប៉ុន្តែក៏បានបុកជាមួយនឹងត្រូន MQ-9 Reaper តាមម្ដងខណៈក្រោយការប៉ះទង្គិចគឺខើញស្លាប់ចាក់នៃផ្នែកខាងក្រៅរបស់ត្រូនអាមេរិករឿងការខ ොй ខាត់យ៉ាងដំណំ